បាទលោកនាងជាទីមេត្រីពីខេត្តកំពង់ឆ្នាំងប្រជាពលរដ្ឋមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុន KDC ប្រមាណជាង200នាក់បន្តធ្វើពិធីបុណ្យដាំបណ្ដាសានិងដុតរូបទិញមោងដែលអ្នកភូមិឧបកិច្ចជារូបអ្នកដែលបានគប់ខិតរំលោភដីធ្លីរបស់ពួកគាត់រូបទិញមោងទាំងនោះគឺសម្ដៅលើម្ចាស់ក្រុមហ៊ុនគឺលោកស្រីជាខេងលោកថៃហ៊ីជាតំណាងក្រុមហ៊ុនលោកឡំលីជាក្រុមប្រឹក្សាឃុំតាជេះនឹងរូបទិញមោងចំនួន2ទៀតគឺតំណាងឲ្យមន្ត្រីតុលាការនិងអាជ្ញាធរដែលពួកគាត់យល់ថាជាប់ពាក់ព័ន្ធនៅក្នុងរឿងដីធ្លីនេះលោកចិនជេតថាមានសេចក្តីរាយការណ៍នៅថ្ងៃទី13កក្កដាជាថ្ងៃបញ្ចប់នៃពិធីបួងសួងដាក់បណ្ដាសាក្រុមអ្នកភូមិបានបញ្ចេញកំហឹងរបស់ខ្លួនដាក់រូបទិញមោងចំនួន5ដោយចងកអូសទៅដាក់កណ្ដាលផ្លូវលំមួយខ្សែក្នុងភូមិក្បែរដីមានចំនួនរួចកាច់កទិញមោងទាំងនោះដាក់កលើគ្នារួយម្ទេសនិងអំបិលមុននឹងដុតហើយស្រែកបន្តដាក់បណ្ដាសាតាមក្រោយយ៉ាងលាន់កងរំពងប្រជាពលរដ្ឋម្នាក់មកពីភូមិបង្កក់អ្នកស្រីឧធីមានប្រសាសន៍ថាក្រៅពីមានជំនឿបែបអរូបិយនេះអ្នកស្រីក៏សង្ឃឹមថាថ្ងៃណាមួយរដ្ឋាភិបាលនឹងជួយដោះស្រាយដីដែលគ្រួសារអ្នកស្រីបាត់បង់ទំហំជាង8ហិកតាដែលមានប្លង់កម្មសិទ្ធិចេញដោយអាជ្ញាធរភូមិឃុំនិងបានកាន់កាប់ជាង20ឆ្នាំមកហើយនោះបើទោះបីជាបច្ចុប្បន្នក្រុមហ៊ុនឈូសឆាយលុបភ្លឺស្រែនិងដំបូកនៅលើដីនោះក៏អ្នកស្រីនៅតែចាំទីតាំងដីស្រែរបស់គ្រួសារអ្នកស្រីច្បាស់ណែខ្ញុំជឿដែរព្រោះទៅតលាការក៏អត់ទទួលដឹងលឺម្លោះហើយធ្វើបន់អញ្ចឹងដើម្បីឲ្យម្ចាស់ទឹកម្ចាស់ដីជាដូនជាតាដែលម្ចាស់ដីពីដើមពីបរាណមកណាឲ្យជួយដឹងលឺថាដីរបស់ប្រជាពលរដ្ឋមែននៅក្នុងពិធីបួងសួងដាក់បណ្ដាសានេះក្រុមអ្នកភូមិបានចោទលោកថៃហ៊ីនិងលោកឡំឡៃព្រមទាំងអាជ្ញាធរក្នុងខេត្តមួយចំនួនថាជាអ្នកដើមគំនិតនិងខុបខិតគ្នាឲ្យមានការរំលោភបំពានយកដីអ្នកភូមិក្រុមកម្មករដែលកំពុងស៊ីឈ្នួលកាប់ព្រៃនិងធ្វើរបងក្រុមហ៊ុនបានចាក់ចម្រៀងសបាយៗឆ្លើយឆ្លងនឹងសម្លេងភ្លេងពិណពាទ្យដែលក្រុមអ្នកភូមិចាក់មេក្រូដើម្បីធ្វើពិធីដាក់បណ្ដាសាដែរឆ្លើយតបបញ្ហានេះតំណាងក្រុមហ៊ុន KDC លោកថៃហ៊ីធ្លាប់ប្រាប់វិទ្យុអាស៊ីសេរីថាការតវ៉ារបស់អ្នកភូមិនិងការចោទប្រកាន់នានាមកលើក្រុមហ៊ុនថាបានរំលោភយកដីប្រជាពលរដ្ឋគឺជារឿងមិនពិតនិងមានភាពអយុត្តិធម៌បំផុតសម្រាប់ក្រុមហ៊ុនលោកថាក្រុមហ៊ុនមានប្លង់កម្មសិទ្ធិត្រឹមត្រូវនិងមានការអនុញ្ញាតពីអាជ្ញាធរគ្រប់ជាន់ថ្នាក់ក្នុងការអភិវឌ្ឍនៅលើដីរបស់ខ្លួនចំពោះការចោទប្រកាន់ថាលោកបានខុបខិតរំលោភយកដីអ្នកភូមិនោះត្រូវលោកឆ្លើយតបថាលោកគ្មានសិទ្ធិអំណាចអ្វីទៅរំលោភយកដីប្រជាពលរដ្ឋនោះទេខ្ញុំអ្នកស៊ីអគីលុអ៊ីនសេងគឺមិនអគីលុមកមានសបកណ្ដាលភូមិឃុំមកខ្ញុំទិញលុយគេសិទ្ធិក៏ស៊ីយើងធម្មតាបងអត់មានសិទ្ធិទៅយកដីទេខ្ញុំអំណាចក៏ប៉ុណ្ណាទៅយកដីខ្ញុំដាច់ស្គាល់ទៅណាផងហើយទោះថាខ្ញុំទៅយកដីអាមិចខ្ញុំទៅមីភូមិទៅជីមួយទៅយកដីសាហាវមិនខ្ញុំមិនឮអីនឹងញ៉ាំចូលគេបដាលខ្ញុំធ្វើតាមពើចិត្តជាមួយឡំលៃនឹងអាមិចបងអត់ពិចារណាលោកបញ្ជាក់ថាភាគីក្រុមហ៊ុននៅតែបន្តចរចានិងផ្ដល់សំណងជាគោលនយោបាយសម្រាប់ប្រជាពលរដ្ឋចំនួន15គ្រួសារដែលនៅសេសសល់ពីការដោះស្រាយកាលពីពេលកន្លងទៅប៉ុន្តែសម្រាប់គ្រួសារក្រៅពីនេះក្រុមហ៊ុនដាច់ខាតនឹងមិនធ្វើការដោះស្រាយជូនឡើយចាប់តាំងពីថ្ងៃទី4ដល់ថ្ងៃទី7ខែកក្កដាឆ្នាំ2014ក្រុមអ្នកភូមិមានបញ្ហាដីធ្លីមកពីភូមិឡពៀងសូវងនិងភូមិបង្កក់នៃឃុំតាជេះបានប្រយុទ្ធគ្នាយ៉ាងចាស់ដៃជាមួយក្រុមកម្មករស៊ីឈ្នួលកាប់ព្រៃនិងធ្វើរបងក្រុមហ៊ុន KDC ដោយជំពីមកៅស៊ូប្រើគ្រាប់ដែកនិងដុំថ្មបណ្ដាលឲ្យរងរបួសជាច្រើនអ្នកទាំងសងខាង
ក្នុងរយៈពេល70ឆ្នាំដែលអ្នកភូមិមានចំនួនដីធ្លីជាមួយក្រុមហ៊ុនរបស់លោកស្រីជាខេងមានអ្នកភូមិចំនួន6នាក់ជាប់គុកនិង11នាក់កំពុងជាប់បណ្ដឹងនៅតុលាការតាមអំណាចនៃការប្តឹងរបស់តំណាងក្រុមហ៊ុនចំណែកពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋជាង100បណ្ដឹងទាំងនៅសាលាដំបងរាជធានីភ្នំពេញនិងខេត្តកំពង់ឆ្នាំងខាងតុលាការបានចាត់ការលើពាក្យបណ្ដឹងទាំងនោះតិចតួចបំផុតខ្ញុំបាទចិនជេថាវត្តជូអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងចាប់ដើមបត់ហើយគឺរូបនេះហើយតំណាងឲ្យក្រុមហ៊ុន KDC គឺមានឆ្នាំឈ្មោះលោកជំទាវជាខេងលោកថៃហ៊ីតឡាការអាញាធោះហើយវិធីគឺដកនៅលើផ្លូវតែម្ដងគឺអត់គេមិនអាចធ្វើដំណើរទៅបានទេនៅពេលណាដែលការដកនេះបានចាប់ដើមyou